ដំណឹងល្អអញ្ញាធិការភ្នំពេញមិនបន្តបំរាមគោចរទៀតទេនឹងត្រូវបិទបញ្ចប់នៅត្រឹមថ្ងៃទី12ខែសីហានេះតែសូមឲ្យប្រជាពលរដ្ឋចូលរួមញ៉ាប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ20,000ដុល្លារទៅ150,000ដុល្លារក្នុងមួយថ្ងៃលោកកើតឆែអភិបាលរងរាជធានីភ្នំពេញបានឲ្យដឹងមុននេះបន្តិចថាបំរាមគោចរនឹងត្រូវបិទបញ្ចប់នៅត្រឹមថ្ងៃទី12ខែសីហានេះដោយមិនមានបន្តទៀតទេប៉ុន្តែសូមប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្ននិងការពារខ្លួនរស់នៅតាមគន្លងថ្មីជាពិសេសត្រូវអនុវត្តវិធានការ3កុំ3ការពារឲ្យខ្ជាប់ខ្ជួនរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមបញ្ជាក់ថាយោងតាមសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញដែលចុះហត្ថលេខាដោយលោកខួងស្រេងអភិបាលរាជធានីភ្នំពេញកាលពីថ្ងៃទី29ខែកក្កដាកន្លងទៅនេះបានសម្រេចដាក់ចេញនូវវិធានការរដ្ឋបាលរយៈពេល14ថ្ងៃចាប់ពីយប់ថ្ងៃទី29ខែកក្កដាឆ្នាំ2021រហូតដល់ថ្ងៃទី12ខែសីហាឆ្នាំ2021ដើម្បីប្រយុទ្ធនឹងស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19